ជំរាបសួរបងប្អូនកូនសិស្សទាំងអស់ជាទីគោរពនិងជាទីស្រឡាញ់ខ្ញុំបាទឈ្មោះកូនយន្ទីជាគ្រូបង្រៀនឯកទេសភាសាអង់គ្លេសបានចេញបម្រើការងារចាប់តាំងពីឆ្នាំ2002សព្វថ្ងៃបម្រើការងារនៅខេត្តព្រះសីហនុហើយបានយកសៀវភៅ English Grade 9របស់ក្រសួងអប់រំយុវជនកីឡាយកមកផលិតជាវីដេអូនេះឡើងដើម្បីចែករំលែកចំណេះដឹងដល់បងប្អូនក្នុងសម័យកាលកូវីដនេះសង្ឃឹមថាវីដេអូនេះនឹងមានប្រយោជន៍គ្រប់សម័យកាលដែលបងប្អូនកំពុងសិក្សានៅក្នុងថ្នាក់ទី9នៅក្នុងសម័យកាលកូវីដនេះគឺបងប្អូនមិនអាចទៅរៀននៅសាលាបានលោកគ្រូបានផលិតជាវីដេអូពី review unit 1រហូតដល់unit 34សរុបទាំងអស់គឺ34 unit បាទ34មេរៀនបាទបូកទាំងរីវីយូទៅគឺ34វីដេអូក្នុងវីដេអូនីមួយៗគឺ1មេរៀនហើយក្នុងមេរៀននោះខ្ញុំបានថតជាវីដេអូពន្យល់បកស្រាយចាក់ថេបឲ្យបងប្អូនស្ដាប់ដោយលម្អិតហើយសូមបញ្ជាក់ស្រ័យផងដែរ លោកគ្រូជាជនជាតិខ្មែរចឹងការបញ្ចេញសម្លេងរបស់លោកគ្រូគឺមិនអាចដូចជនជាតិដើមទេគ្រាន់តែលោកគ្រូបានមានឆន្ទៈនិងលះបង់កម្លាំងកាយចិត្តដើម្បីរៀបចំវីដេអូនេះឡើងក្នុងគោលបំណងជួយបងប្អូនឲ្យសិក្សាឲ្យយល់កាន់តែច្បាស់មួយកម្រិតថែមទៀតបន្ទាប់ពីបងប្អូនមិនបានមកសាលារៀន ឬក៏បងប្អូនអាចស្រាវជ្រាវបន្ថែមនៅពេលបងប្អូនរៀនថ្នាក់ទី9នេះសង្ឃឹមថាវីដេអូថ្នាក់ English Grade 9 នេះនឹងមានប្រយោជន៍ដល់បងប្អូនគ្រប់ជំនាន់តទៀតសម្រាប់បងប្អូនដែលកំពុងរៀននៅក្នុងថ្នាក់ទី9គោលបំណងគឺចែករំលែកចំណេះដឹងដល់បងប្អូនដែលឥតគិតថ្លៃ ទី2ចង់បន្សល់ទុកវីដេអូនេះដរាបណាយើងកំពុងរៀន English Grade 9 នេះដើម្បីឲ្យមានប្រយោជន៍ដល់បងប្អូននិងអ្នកសិក្សានិងអ្នកត្រូវការយកទៅប្រើប្រាស់តាមតម្រូវការគឺដោយឥតគិតថ្លៃជាចុងក្រោយសូមថ្លែងអំណរគុណដល់បងប្អូនដែលបានយកវីដេអូរបស់លោកគ្រូនេះយកទៅសិក្សាស្រាវជ្រាវបន្ថែម បាទសូមអរគុណសូមជម្រាបលាGoodbye bye bye